បាទសួស្តីបងឡាននេះបញ្ហាដែរបង ឡាននេះវាបញ្ហាតាក់ទងជាមួយនឹងប៊ិច វាវាមិនដែរបងបាទ ប៊ិចហ្នឹងវាឆេះញាក់បង ចេះញាក់ដល់បង បាទ អានេះបញ្ហាខូចប៊ិចមួយដើមដែរបង អានេះបញ្ហាប៊ិចខូចពីរដើមឥឡូវ ដើម យើងជួសជុលហើយយើងកំពុងរៀបចំចាប់ចូលវិញ OK បង OK បាទសួស្តីបងប្អូនជាងជាងឬក៏ម្ចាស់ឡានដែលនិយមប្រើប្រាស់ឡានម៉ាសុតបាទថ្ងៃនេះCM Auto យើងមានប៊ិចដោយប្រភេទ Toyota Hilux Vigo ឬក៏ Ford 2.0 2.2 3.2ក៏យើងមានដែរប្រភេទកូនជ្រូកកូនជ្រូក Vigo កូនជ្រូកអឺ Ford កូនជ្រូក Range Rover គឺយើងមានស្តុកស្រាប់ស្រាប់ហើយបើបងប្អូនដែលមានតម្រូវការចង់យកមកឡានមកជួសជុលផ្ទាល់ក៏បានឬក៏បងប្អូនជាងជាងទិញយកទៅដាក់ឲ្យភ្ញៀវក៏បានដែរយើងគិតតម្លៃធូរធូរពិសេសហើយនឹងធានាជូនរយៈពេលវែងបាទអរគុណសូមជម្រាបលាបើត្រូវការទិញឬអីអាចតាក់ទងតាមលេខខាងក្រោមនេះបានអរគុណ។